ខ្លាត្រីរបស់យើងស្រុកហ្នឹងចុះរុយធីហ្នឹងអូស្នេហ៍ហ៎នេះធ្វើផ្ទះធ្វើអីឲ្យមន់តិចហ្នឹងហើយស្នេហ៍ទៅណាទៅណីហ៎បានហូបតិចអឺពេលលែងរកធ្វើហូបថ្ងៃហ្នឹងបានហូបយើងចង់ឲ្យលែងធ្វើហូបតិចហ្នឹងខ្លាត្រីរបស់យើងស្រុកហ្នឹងអូយ៉ាងឡងចុះអីចឹងម្លាក់ការងារទៅណាចុះអត់ល្អគេមកគេ